បាទសួស្តីសាជាថ្មីលោកអ្នកបាទនេះគឺជាភាគបន្តនៃ live show ជាមួយ James Sock ខ្ញុំបាទផ្លាស់ប្ដូរប្រព័ន្ធអ៊ីនធឺណិតមកទូរស័ព្ទវិញដោយសារនៅក្នុងភូមិហ្នឹងវាមានរអាក់រអួលចរន្តអគ្គិសនីដល់អញ្ចឹងទៅ router វាម្ដង router វាម្ដង off and on វាម្ដងដាច់ចឹងទៅវាធ្វើឲ្យបងប្អូនដាច់បាទអញ្ចឹងបន្តទៅទៀតពីពោះកំពុងតែមាន talk show នេះដែលខ្ញុំបាទនិយាយអំពីតកតងនឹងរឿងបោះឆ្នោតអញ្ចឹង លោកគ្រូរបស់ខ្ញុំបាទដែលជាសែតវិទូល្បីល្បាញម្នាក់ឈ្មោះលោក Thomas Soul T H O M A SSoul SOWEL ណាអ្នកខ្លះអានថា Thomas Sowell តែគាត់គេអត់អានអញ្ចឹងទេឈ្មោះគាត់គេហៅថា Thomas Soul តាមទស្សនវិទូដល់ល្បីល្បាញនៅសហរដ្ឋអាមេរិកគាត់ជាអាមេរិកាំងស្បែកខ្មៅគាត់បានបញ្ចេញទស្សនៈផ្នែកសេដ្ឋកិច្ចតាមរយៈសិភៅមួយក្បាលដែលមានចំណងជើងថា apply economics ពេលហ្នឹងគាត់និយាយអំពីការបោះឆ្នោតគាត់និយាយអំពីការបោះឆ្នោតណាគាត់និយាយអំពីការបោះឆ្នោតគាត់ថារឿងបោះឆ្នោតនេះគេហៅថា voters ណា voters economic ចាំខ្ញុំជំរាបបងប្អូនឲ្យបងប្អូនយកទៅគិតខ្មែរយើងពួកផ្ដាច់ការគេបង្រៀនឲ្យយើងបោះឆ្នោតលើគណបកឬក៏បោះឆ្នោតឲ្យមនុស្សដែលយើងស្រឡាញ់នៅក្នុង apply economics លោកគ្រូ Thomas Soul ដែលជាសែតវិទូល្បីល្បាញផ្នែកខាងស្ដាំនិយមនៅសហរដ្ឋអាមេរិកគាត់ថាអានោះគឺជាចំណុចដែលមនុស្សភាគច្រើនអត់យល់នៅប្រទេសកម្ពុជាគេបដៅយើងគេបំពាក់នៅសតិអារម្មណ៍ឲ្យយើងគេបំពុលស្មារតីយើងឲ្យយើងបោះឆ្នោតលើបៈដែលយើងស្រឡាញ់ឬបុគ្គលដែលយើងស្រឡាញ់នៅអាមេរិកដូចគ្នាគេចង់ឲ្យយើងបោះឆ្នោតទៅលើបៈដែលស្រឡាញ់និងបុគ្គលដែលយើងស្រឡាញ់បើនរណាហើយជាអ្នកបោះឆ្នោតទៅលើបៈដែលស្រឡាញ់បៈដែលខ្លួនស្រឡាញ់ឬក៏បុគ្គលដែលខ្លួនស្រឡាញ់អ្នកនឹងមិនសូវបានផលទេហើយនៅក្នុងលទ្ធិប្រជាធិបតេយ្យអ្នកនឹងមិនបំរើខ្លួនឯងទេនៅក្នុងលទ្ធិប្រជាធិបតេយ្យលោកគ្រូ D. Carlson ដែលជាអ្នកប្រាជ្ញម្នាក់បង្រៀនពីលទ្ធិប្រជាធិបតេយ្យគាត់ថានៅពេលដែលយើងបោះឆ្នោតឲ្យបកដែលយើងស្រឡាញ់
ហើយបោះឲ្យតែអ្នកយើងស្រឡាញ់អផលដែលបានមកយើងវិញវាតិចដូច្នេះនៅក្នុង voters economics លោកគ្រូ Thomas Sowell គាត់បញ្យលថាឲ្យអ្នកបោះឆ្នោតនឹងបោះឆ្នោតឲ្យមាន alternative ពោលគឺការបោះឆ្នោតនឹងឲ្យមានការលៃលកឥឡូវនឹងបើវាអត់មានបកសង្គ្រោះជាតិដែលយើងស្រឡាញ់ឬក៏វាអត់មានសំរាំងស៊ីឬកម្មសុខាដែលយើងស្រឡាញ់យើងក៏អាចបោះឲ្យនរណាដែលគេចេញមុខមកបម្រើសេវាកម្មយើងបានដែរបើយើងបោះឆ្នោតមិនឈ្នះគណៈបកប្រជាជនក៏យើងជួយបណ្ដោះបណ្ដាលបកដតីឲ្យមានសក្តានុពលគណៈបកប្រជាជនគឺជាបកកាន់អំណាចមួយក្នុងចំណោមបក20ដែលចោះឈ្មោះបោះឆ្នោតអរគុណគីម៉ូយើងបើសិនយើងគិតថាបកដតីនិងសត្តបកកូនចៅ CPP ណាបើយើងគិតថាបក19ទៀតក្នុងចំណោមបក20ហ្នឹងជាកូនចៅ CPP ចុះយើងមានដែលគិតថាបកសង្គ្រោះជាតិជាកូនចៅ CPP ទេយើងត្រូវប្រើអារម្មណ៍របស់យើងគិតនៅក្នុង scientific ណានៅក្នុង science បើយើងគិតថាបក19ដែលឈរឈ្មោះបោះឆ្នោតនេះវាជាបកលបឡែបកតុបជើងក្រែបកកូនចៅ CPP ចុះយើងមានដែលបានគិតថាបកសង្គ្រោះជាតិជាបកកូនចៅ CPP ទេចម្លើយឆ្លើយថាមែនទេសង្គ្រោះជាតិមែនបកកូនចៅ CPP ទេបើជាបកកូនចៅ CPP ហ៊ុនសែនមិនរំលាយបកសង្គ្រោះជាតិទេមិនអញ្ចឹងគីម៉ូ Your argument is that your argument is that if the CPP if the CNRP serve the CPP the CPP would not eliminate the CNRP មិនអញ្ចឹងណាខ្ញុំឆ្លើយទៅវិញរឿងដែលហ៊ុនសែនគាត់ប្លន់ CNRP ពេលព្រោះ CNRP វាឡើងល្បីណាបងប្អូនណាវាឡើងល្បីដែលវា become a challenger ណា CNRP វាឡើងល្បីដោយសារកម្មសុខានិងសំរាំងស៊ីរួបរមគ្នាមុនកម្មសុខានិងសំរាំងស៊ីរួបរមគ្នាលោកហ៊ុនសែនគាត់គិតថាពួកហ្នឹងមិនឈ្នះគាត់ទេដល់គេរួបរមគ្នាលោកកម្មសុខាលោកហ៊ុនសែនគាត់នៅគិតថាពីរនាក់ហ្នឹងគាត់អាចប្រើមួយឲ្យប៉ណ្ណឹងប្រជែងជាមួយមួយទៀតដល់ពេលគាត់ប្រើទៅវាមិនបានផលគាត់បំផ្លាញគណៈបកចោលចាប់កម្មសុខាដាក់គុកតែទាំងអស់ហ្នឹងសិតតែលោកហ៊ុនសែនគាត់ pre screen ឲ្យមកធ្វើនយោបាយសំរាំងស៊ី
ហ៊ុនសែនទទួលស្គាល់ពីព្រោះជាមរតកសេនូកំសុខាចាញ់ធ្វើនយោបាយវាទាល់តែអប្រូដបាយហ៊ុនសែនបងយល់ទេអញ្ចឹងបើនៅក្នុង technicality ហ្នឹងគណៈបកសង្គ្រោះជាតិក៏ជាគណៈបកនៅក្រោមការគ្រប់គ្រងរបស់ CPP ដែរតែដល់ពេលឡើងខ្លាំងលោកហ៊ុនសែនយល់ឃើញថាជាគ្រោះថ្នាក់គាត់បំផ្លាញចោលណាបងអូនណាអញ្ចឹងអញ្ចឹងគណៈបក19ដែលកំពុងតែឈរឈ្មោះបោះឆ្នោតនេះឥឡូវឧបមាថាគណៈបកហ្នឹងគេកូនចៅហ៊ុនសែនទៅក៏ប្រជាជនអាចធ្វើឲ្យគណៈបក19ហ្នឹងคล้ายទៅជាគណៈបកខ្លាំងហើយឯករាជ្យដែរពីព្រោះទីផ្សារនយោបាយវាពឹងទៅលើសលាក់ឆ្នោតយល់ទេយល់ទេបងប្អូនអ្នកនយោបាយដែលទៅបំរើលោកហ៊ុនសែនពីព្រោះវាអស់ជំរើសណាណាវាអស់ជំរើសបានជាគេទៅជ្រក់ក្រោមមលុបហ៊ុនសែនបើសិនណាជាគេឈោះឈ្មោះទៅប្រជាជនរាប់អានគេនឹងคล้ายទៅជាមនុស្សដែលចង់បានឯករាជ្យដូចយើងអញ្ចឹងខ្ញុំបានរៀបរាប់អំពីរោងលខោននយោបាយហើយកូនក្មួយប្រុសស្រីប្រិយមិត្តកុំវែងណាព្រោះនេះគឺជាការគិតស្មុគស្មាញមែនប៉ុន្តែវាខ្ញុំគិតបានជ្រប់ខ្ញុំគិតបានច្រើនជ្រុងឥឡូវឧទាហរណ៍ថាខ្ញុំបង្កើតគណៈបកនយោបាយមួយឈ្មោះហៅថាចេមសុកតំពេកខ្ញុំចូលទៅជ្រក់កោនខ្ញុំទៅចោះឈ្មោះដើម្បីឲ្យមហាផ្ទៃគេឲ្យខ្ញុំលោកអ្នកដឹងហើយមហាផ្ទៃកាលណាហ៊ុនសែនយល់ឃើញថាខ្ញុំជាគ្រោះថ្នាក់ហ៊ុនសែនគាត់ប្រាប់សខេងថាកុំឲ្យការអនុញ្ញាតចង់ខ្ញុំមានកយ៉ៅដៃប្រមាណក៏ដោយគេរកទោសខ្ញុំតលបានគេអត់ចោះឈ្មោះខ្ញុំទេអញ្ចឹងអាគណៈបច្ចេមតពេកហ្នឹងអត់ចោះឈ្មោះបានទេដើម្បីទៅចោះឈ្មោះបានខ្ញុំត្រូវអោនខ្ញុំត្រូវអោនខ្ញុំត្រូវធ្វើជាមនុស្សអាឡេអាលើហើយខ្ញុំទៅចោះឈ្មោះដោយខ្ញុំនិយាយទៅសើលោកហ៊ុនសែនអីចឹងដើម្បីកុំឲ្យគាត់ព្រួយបារម្ភគេក៏ចោះឈ្មោះខ្ញុំលោកហ៊ុនសែនគាត់មើលទៅឃើញអាតពេកចេញសពខ្ញុំហ្នឹងវាអត់សូវមានគ្រោះថ្នាក់គាត់ឲ្យខ្ញុំចោះឈ្មោះហើយណាមួយគាត់គិតថាខ្ញុំហ្នឹងคล้ายទៅជាមនុស្សម្នាក់ដែលបង្កើតគណៈបកនយោបាយលេមលើម You have to let your opponent think that you are stupid. នៅក្នុងកិច្ចការអ្វីៗក៏ដោយសូម្បីតែរកស៊ីក៏អញ្ចឹងដែរពេលខ្ញុំរកស៊ីគេមើលងាយខ្ញុំណាស់គេចោទថាខ្ញុំលួចប្រពន្ធគេចោទថាខ្ញុំមនុស្សចំណូលថ្មីអត់ចេះរកស៊ីគេឃើញខ្ញុំសាច់ឈាមក្បាលពោះធំអីគេថាខ្ញុំនឹងមនុស្សសាច់ឈាមឈឺគេឃើញខ្ញុំមិនដែលរកស៊ីគេថាខ្ញុំមនុស្សបាក់បៀมันអាចធន់ទ្រាំនឹង24ម៉ោងបាន all perspective នឹងមានជុំវិញខ្ញុំ10ឆ្នាំក្រោយមកគេមកសួរខ្ញុំថារស់ស៊ីបានទេខ្ញុំថារស់ស៊ីបានទៅតុបតលទេបងអើយអូនអើយក្រោយមកគេលាន់មាត់គេថាវាពីអ្នកប្តីពន្ធនឹងវារស់ស៊ីងុំណា
យល់ទេនយោបាយដូចគ្នាខ្ញុំទៅចោះឈ្មោះឈ្មោះគណៈបកមួយឈ្មោះចេមសុកតប៉ែកបើខ្ញុំលោឡាពីក្រៅស្រុកទៅឲ្យហ៊ុនសែនដឹងថាខ្ញុំនឹងមានសក្តានុពលហ៊ុនសែនគាត់ប្រាប់សខេងថាកុំឲ្យវាចោះឈ្មោះអញ្ចឹងអាគណៈបកចេមសុកតប៉ែកនឹងអត់បានចោះឈ្មោះទេអញ្ចឹងចេមសុកអត់ត្រូវក្អេងក្អាងទេត្រូវឱនដាក់ក្របធ្វើម៉េចឲ្យមហាផ្ទៃចោះឈ្មោះធ្វើម៉េចឲ្យគោជួបព្រោះយើងដឹងហើយមហាផ្ទៃក៏នៅក្រោមហ៊ុនសែនគោជួបក៏នៅក្រោមហ៊ុនសែនអញ្ចឹងធ្វើម៉េចឲ្យគេឲ្យចោះឈ្មោះហើយចុះបើសុនហ៊ុនសែនគាត់គាត់ឲ្យគេទូរស័ព្ទប្រាប់ខ្ញុំគេថាគាត់គេឲ្យខ្ញុំ50000តាមបីធ្វើសមាជបាក់សួរថាខ្ញុំទៅធ្វើម៉េចខ្ញុំយកលុយហ៊ុនសែន50000ធ្វើសមាជបាក់បើខ្ញុំមិនយកទេហ៊ុនសែនគាត់ជាម៉ាហ្វ្យានៅស្រុកអាមេរិកគេប្រើឃ្លាមួយម៉ាត់គេថាសំណូមពរពីម៉ាហ្វ្យាគឺជាសំណូមពរដែលយើងប្រកែកមិនបានអញ្ចឹងបើមេម៉ាហ្វ្យាហ៊ុនសែនគាត់ឲ្យលុយខ្ញុំ50000ដើម្បីសមាជបខ្ញុំត្រូវយកបើមិនយកទេគាត់ថាអានេះមិនទុកចិត្តទេអញ្ចឹងគាត់បង្កើតឧបសគ្គគ្រប់ទាំងអស់ខ្ញុំទៅធ្វើនយោបាយស្រុកណាបានទេយល់ណាអានឹងគេហៅថាមនុស្សស្គាល់កាលស្គាល់វេលានៅក្នុងពុទ្ធសាសនាគេថាយើងយល់ដឹងអំពីកលញ្ញតាតាមទ្រឹស្ដីមួយដែលអ្នកប្រាជ្ញគាត់និយាយគាត់ថាសន្តរកថាដែលមិនស្របពេលវេលាហាក់ដូចជាភ្លេងខ្លងខែកក្នុងពេលដង្ហែខ្មោចអូនគិមម៉ូយល់យល់បងនិយាយហ៎នយោបាយនៅក្នុងស្រុកខ្មែរមិនមែន independent មិនមែន free ទេយើងត្រូវលូនយើងត្រូវលុតក្រាបដើម្បីយើងចូលទៅក្នុងវងការនយោបាយឲ្យគេព្រាព្រੂយើង No one can go and play politics in Cambodia without Hun Sen pre approval អូនត្រូវចាំគ្មានគណៈបកណាអាចទៅបង្កើតស្រុកខ្មែរបានបើហ៊ុនសែនវាមិនឲ្យអញ្ចឹងត្រូវឱនដាក់ក្របចុះដល់ពេលឱនដាក់ក្របទៅមានអាគណៈបកមួយដែលវាល្បីមុនដឹកនាំដោយប្របាទធម្មឹកប្រពឹកភ្នែកឯវាឌីលខ្ញុំវាថាអាទៅពេកហ្នឹងអាយ៉ងតាថ្ងៃមុនហ៊ុនសែនគាត់ថាឲ្យថ្ងៃមុនលោកអ្នកនៅលើខ្ញុំទេចេះតែមាន interruption ហ្មងណាថ្ងៃមុនប្របាទធម្មឹកគេចោតគេថាអាគណៈបកចេមសុកតពេកណាអាគណៈបកហ្នឹង7តេកតាអាគណៈបកហ្នឹងវាទទួលលុយហ៊ុនសែន50000ធ្វើសមាជបកខ្ញុំសួរបងប្អូនបងប្អូនដែលស្រឡាញ់ប្របាទធម្មឹកអត់បោះខ្ញុំទេអញ្ចឹងខ្ញុំអត់ត្រូវតវ៉ាជាមួយអាប្របាទធម្មឹកហ្នឹងទេពីព្រោះរឿងរបស់ខ្ញុំមុខសញ្ញារបស់ខ្ញុំ My ultimate objective is to get vote ខ្ញុំប្រាប់ LDP ដូចគ្នាបណ្ដាកូនក្មួយ LDP អត់ជឿតាមខ្ញុំទេពីព្រោះកូនក្មួយ LDP ថាគេជឿទៅលើការបរៀនព្រៀនបដៅប្រជាជនគេអត់គិតរឿងស្លាកឆ្នោតចំណែកខ្ញុំវិញបើចូលធ្វើនយោបាយណាចំណែកខ្ញុំបើចូលធ្វើនយោបាយអាប្របាទធម្មឹកវាថាខ្ញុំប៉ 7 ពេកឯង
ប្រាប់វាវិញអរគុណណាអាយដាំអរគុណណាលោកប្រធានខ្ញុំប៉អីក៏ដោយណាអត់យកចិត្តទុកដាក់នឹងអាសម្ដីនឹងទេពីពួកអាសម្ដីនឹងគ្នាគេប៉ពួកគេគេមិនវោតឲ្យយើងទេអញ្ចឹងខ្ញុំត្រូវទៅដល់ស្មៅជើងក្រាស់ទៅដល់ប្រជាជនខ្មែរហើយខ្ញុំខំកសាងសក្តានុពលរបស់ខ្ញុំជាមួយនឹងស្មៅជើងក្រាស់ខ្ញុំអត់ត្រូវការវាយអាបាទធម្មឹកនឹងទេពីព្រោះកាលណាខ្ញុំវាយអាបាទធម្មឹកនឹងប្រជាជនឃើញខ្ញុំរឹតតែទៅជាអាយ៉ងហ៊ុនសែនយល់ទេខ្ញុំអត់ច្នៃពេលវាយអាបាទធម្មឹកនឹងឯងចង់អបកាច់នឹងវាថាខ្ញុំប៉អាបក៏ដោយប៉អីក៏ដោយអញអត់ខ្វល់អញគិតតែធ្វើម៉េចកសាងស្មៅជើងក្រាស់ grassroots ណាអូនអូនអូនគីមក I have to develop a unique grassroots to get vote អានឹងហើយដែលប៉ GDP គេកំពុងខំឯងគេមិនសូវតវ៉ានឹងអាបាទធម្មឹកទេពីព្រោះគេដឹងថាវាធំហើយគេមិនតវ៉ាទេអញ្ចឹងប្រធាន GDP ដែលតវ៉ាជាមួយប្របាទធម្មឹកហ្នឹងតាមពិតមិនត្រូវតវ៉ាទេបើខ្ញុំជា GDP វិញខ្ញុំអត់តវ៉ាខ្ញុំគិតតែពីចងស្មៅជើងក្រាស់ I have to focus on the grassroots development ដើម្បីអីដើម្បីបានសន្លឹកឆ្នោតណាដើម្បីបានសន្លឹកឆ្នោតចុះបើបោះឆ្នោតទៅដំបូងណាអបៈឈ្មោះវាចេមសុបតពេកហ្នឹងវាបានមកកៃក៏នៅតែគេថាអាហ្នឹងហ៊ុនសែនឲ្យមកកៃណាហើយចុះបើសិនហ៊ុនសែនគាត់ឲ្យមកកៃហើយគាត់ហៅឲ្យអបៈចេមសុបតពេកហ្នឹងចូលទៅក្នុងរដ្ឋាភិបាលសួរថាចូលទេចូលបាក់ដែលមានកៅអីច្រើនហៅចូលទៅកាន់កិច្ចការរដ្ឋាភិបាលចូលចុះបើសិនជាគេឲ្យទៅធ្វើជាស្អីមួយប៉ុន្តែគេឲ្យធ្វើអ្នកតាគេអត់ឲ្យមានអំណាចក៏អត់អំណាចទៅយកពេលយកវេលាយកលុយប្រាក់ខែហ្នឹងកសាងស្មៅជើងក្រាស់ទៀតចង់អាណាថាអីក៏ថាទៅអញគិតតែពីរឿងរស់សន្លឹកឆ្នោតដល់បានទេហើយចុះបើសិនណាជាមានប៉ដតៃទៀតដែលគេមានមនសិការៈដូចជាមសពតែនិយាយមួយគេអស់លោកមានគោលដៅយ៉ាងម៉េចខ្ញុំមានគោលដៅយ៉ាងម៉េចដាក់លើតុកយើងពិភាក្សាគ្នាទោះបីយើងត្រូវគ្នាឬមិនត្រូវគ្នាថ្ងៃក្រោយយើងបង្កើតនៅសេចក្តីព្រមព្រៀងមួយផ្ទាល់គឺលោកមិនវាយខ្ញុំខ្ញុំមិនវាយលោកហើយបើទៅមុខលោកបានកៅអីខ្ញុំបានកៅអីឬក៏យើងคลายទៅជាចំណែករាជការរដ្ឋាភិបាលយើងរៀនសហការគ្នារវាងគណៈបកតូចតូចពីព្រោះបរិស្ថាននៅក្នុងប្រទេសកម្ពុជាគេហៅថាប្រជាធិបតេយ្យសេរីពហុបកតែយើងដឹងច្បាស់ថាវាមានតកែធំមួយឈ្មោះតកែហ៊ុនសែនណាបន្ទាប់មកទៀតហ៊ុនសែនមិនអោយធ្វើការអីក៏ដោយបើមានឱកាសជួបហ៊ុនសែនហ៊ុនសែនក៏សួរមិនដែរចេនអរគុណសម្ដេចប៉ុន្តែខ្ញុំបាទយល់ឃើញថាកម្មវិធីមួយសម្ដេច
មានប្រយោជន៍គឺការធ្វើឲ្យប្រជាជនលោកបានប្លង់ដីសម្ដេចមានធនធានអាចចែកអំណោយប្រជាជនបានហើយសម្ដេចក៏ធ្លាប់ចែកអំណោយប្លង់ដីប៉ុន្តែឥឡូវនេះសូមសម្ដេចចែកយើងខ្ញុំគណៈបកតូចសូមគ្រប់គ្រងកម្មវិធីប្លង់ដីហើយឈ្មោះទៅរក Land Reform ពីព្រោះប្រទេសកម្ពុជាមានបញ្ហាប៉ុន្តែកលតិសៈនេះខ្ញុំបាទយល់ឃើញថា Land Reform វាអត់ទាន់ practical អញ្ចឹងខ្ញុំបាទសូមស្នើសម្ដេចជាគណៈបកកអីតមួយសូមស្នើសម្ដេចគ្រប់គ្រងសម្ដេចនៅគោលការណ៍មួយគឺសម្ដេចធ្វើឲ្យប្រជាជនដែលអត់មានប្លង់ដីមិនបាច់ចាញ់លុយទេឲ្យមកចោះឈ្មោះហើយឲ្យប្លង់រឹងហេអត់បានទេចេះអញធ្វើម្ដងហើយប្រជាជនបានដីយកទៅលក់ឲ្យគេយើងពយល់ភ្លាមរឿងប្រជាជនយកប្លង់នឹងទៅលក់ឲ្យគេអានឹងជាការទួលខុសត្រូវរបស់ឯកជនប៉ុន្តែបើសម្ដេចចែកប្លង់រឹងទាំងអស់ហើយសម្ដេចប្រកាសជាធរមានថានៅក្នុងប្រទេសកម្ពុជាអត់មានប្លង់ណាក្រៅពីប្លង់រឹងហើយសម្ដេចណាបញ្ចេញណាសម្ដេចបញ្ចេញសម្ដេចបញ្ចេញទស្សនៈនយោបាយមួយគឺប្រទេសកម្ពុជាមានប្លង់ដីតែម្យ៉ាងគឺប្លង់រឹងហើយសម្ដេចកាប់បន្ថយជាអតិបរមាលើមនុស្សដែលប្រកែកថាខ្ញុំក្រីក្រអត់មានប្លង់ដីបើសម្ដេចចាត់វិធានការនឹងបានជោគជ័យប្រជាជនខ្មែរលែងមានអ្នកណាមកត្អូញត្អែថាខ្ញុំអត់មានប្លង់ដីពេលហ្នឹងគឺកាត់បន្ថយយ៉ាងតិច2ទៅ3%ក្នុងរឿងរំលោភដីធ្លីអញ្ចឹងឲ្យតែមានអ្នកណានិយាយថារំលោភជីវជនដីធ្លីសួរថាអាជនរងគ្រោះនឹងវាមានប្លង់ដីទេបើជនរងគ្រោះវាថាអត់មានប្លង់ដីហើយចុះអង្កលដែលអញប្រាប់ហើយឲ្យមកចុះឈ្មោះទៅប្លង់ដីមែនហើយមិនមកប្រាប់ហើយថាអត់មានប្លង់ដីមកឆាប់ចុះឈ្មោះហើយអត់មានគិតលុយទេធ្វើឲ្យមិនបានមកហើយឥឡូវហ្នឹងឲ្យគេរឹបអូសយកដីឲ្យខ្លួនអត់មានប្លង់ដីស្រែកថាអយុត្តិធម៌ណាអយុត្តិធម៌មិនមែនទេឈប់និយាយអញចាប់ហើយដាក់គុកពីព្រោះហ្នឹងជា scammer ប្រទេសកម្ពុជាអនុវត្តនយោបាយមានប្លង់ដីហើយយើងទៅប្រាប់ប្រជាជនថាខ្ញុំក្អីតែមួយនៅក្នុងរាជរដ្ឋាភិបាលធ្វើបានប៉ុណ្ណឹងជូនពុកម៉ែណាថ្ងៃក្រោយបានក្អីច្រើនជាងហ្នឹងធ្វើថែមទៀតចំណែកនយោបាយដែលរសើបចំពោះហ៊ុនសែនចេមសុកអត់ប៉ះពាល់ទេចេមសុកនឹងត្រូវធ្វើប្រូក្រាមណាមួយដើម្បីឲ្យហ៊ុនសែនជួយដោះស្រាយហើយចេមសុកសម្ដែងនៅកិច្ចការមួយថាណាច់សម្ដេចជា majority ជាបកដែលកាន់កៅអីច្រើនខ្ញុំបាទនេះជា minority ជាបកមានកៅអីមួយអញ្ចឹងខ្ញុំបាទគ្រប់គ្រងរាជការសម្ដេចអត់មានភ័យព្រួយថាខ្ញុំបាទទៅលំសម្ដេចទេតែខ្ញុំបាទសុំរឿងមួយបើសម្ដេចអាណិតមេត្តាឲ្យលទ្ធផលឲ្យលទ្ធភាពខ្ញុំបាទបំរើប្រជាជនហើយសម្ដេចយកសកុនទៅពោសម្ដេចជាប្រមុខរាជការសម្ដេចជាប្រមុខរដ្ឋាភិបាលខ្ញុំបាទសុំតែប្រើប្រជាជនតាយូយូទៅហ៊ុនសែនថាយីអាតពេកនេះគាត់បើវិញវាអត់មានមកខ្វេះកដោអញវាអត់មានមករុកកូតអញវាធ្វើឲ្យរាជការអញល្អអញមានមុខមានមាត់មកចេញដោយសារវាអញ្ចឹងយូយូទៅហ៊ុនសែនណែកុំធ្វើបាបវាវើយឲ្យវារស់ទៅណាវាបាក់ផ្សេងមែនប៉ុន្តែវាធ្វើការ
យូរយូរទៅហ៊ុនសែននឹងយល់ថាអា CPP នេះវាពុកលួយហ៊ុនសែនមានមិនដឹងទេណាហ៊ុនសែនដឹងតើប៉ុន្តែហ៊ុនសែនពំវិលវាមិនបានអានឹងហើយគេហៅថាបតិគេហៅ political participation ណា in approach to national political programs where the programs can benefit people and then you build up your name មានទស្សនៈមួយចេញមកបានហើយអាតពេយយឯងធ្វើឆ្កែហ៊ុនសែនដល់រហូតហ្នឹងឯងដឹងដល់ហ៊ុនសែនខូចហើយឯងមិនចង់ឈ្នះហ៊ុនសែនទេខ្ញុំនឹងប្រាប់ភ្លាមតើបើឯងចង់ឈ្នះហ៊ុនសែនទៅវាយហ៊ុនសែនទៅអាពងក្ដោមិនក៏ឯងមិនវាយ25ឆ្នាំហើយមិនមិនទៅបាញ់ហ៊ុនសែនចោលទៅអាងប់ឯងនេះឯងលុញតែក្ដោហ៊ុនសែនទេអញឯនេះខំប្រឹងធ្វើការបម្រើប្រជាជនឯងបានក្អីតែមួយឯងទើសក្បាលឯងឯងទើសម៉ែឯងឯងបើអញបានតែមួយប្រជាជនមិនទាន់ជឿព្រោះពួកឯងនឹងបោកគេ25ឆ្នាំហើយពួកឯងនេះដើរបោកគេ25ឆ្នាំហើយកោះត្រល់ឯងដឹងហើយយួនវាយោយូរណាស់ហើយតែឯងនៅនិយាយរឿងកោះត្រល់ព្រមដែរឯងក៏ព្រមព្រៀងដែរប៉ុន្តែឯងថាហ៊ុនសែនក្បត់ជាតិណាពុកអលួយឯងក៏ពុកអលួយដែរឯងទទួលអីអីពីហ៊ុនសែនអញដឹងទាំងអស់ប៉ុន្តែក្បាលឯងនេះទៅបោកខ្មែរថាឯងនឹងគាត់បើហើយឥឡូវនេះឯងថាអញអាយងអញអត់តឯងទេហើយថាអញនឹងប៉ាអាបែរថាអញនឹងប៉ា7ពេកឯងអត់តហើយទេហើយអញខំធ្វើឲ្យប្រជាជនបានប្លង់ដីហើយអញមានកៅអីតែមួយទេហើយឯងមកជេរអញបែរមកជេរអញឲ្យក្ដោឯងយល់ទេយល់ទេបងប្អូនកុំសាក់មួយជេរសក់អង្គរកំប៉ុងអានឹងជានយោបាយគេហៅថា integrate participate in order to serve ចូលរួមសមាហរណកម្មដើម្បីបំរើប្រជាជនយូរយូរទៅគេគង់តែដឹងទេណាអញ្ចឹងសញ្ញាឆ្នោតសំខាន់ណាស់ណាខ្ញុំអត់តទេបើខ្ញុំជាអ្នកនយោបាយខ្ញុំអត់តឥឡូវបងប្អូនយល់ថាខ្ញុំធ្វើអញ្ចឹងយ៉ាងម៉េចដែរអបងប្អូនណាថាខ្ញុំនឹងអាយ៉ងហ៊ុនសែនខ្ញុំអញ្ជើញបងប្អូនលើកតបទៅវាយវាយហ៊ុនសែនទៅបោះឆ្នោតក៏អត់យុត្តិធម៌ហើយហ៊ុនសែនប្លន់ពីរដងឯងឯងសុកចិត្តមិនក៏មិនទៅវាយអញវាទៅពេកអញមិនហ៊ានវាយយល់ទេនេះគឺជាការបញ្យលរបស់ James Sock អំពីរបៀបដែលចូលរួមបម្រើប្រជាជនអញ្ចឹងវិលទៅវិញអាគណៈបក19ហ្នឹងទោះបីវាជាគណៈបកកូនចៅហ៊ុនសែនក៏ដោយក៏មេគណៈបកហ្នឹងខ្ញុំជឿថា19ហ្នឹងមានមេគណៈបកមានឋានៈដឹកនាំគណៈបកដែលវាមានខួរក្បាលពីព្រោះគណៈបកហ្នឹងមិនមែនគណៈបកយួនទេអើប្រហែលគណៈបកមួយហ្នឹងវាយួនមែនអាគណៈបកមួយឈ្មោះគណៈបកសញ្ជាតិកម្ពុជាដែលអាក្រសួងមហាផ្ទៃវាឲ្យនោះប៉ុន្តែយ៉ាងហោចណាស់គណៈបក18ទៀតក៏វាមានខួរក្បាលដែរមនុស្សនៅក្នុងគណៈបកហ្នឹងគេមានខួរក្បាលហើយខ្ញុំចង់ឲ្យប្រជាជនខ្មែរយើងនេះប្រើខួរក្បាលណា
ប្រើខួរក្បាលដើម្បីអប់រំយកខួរក្បាលមកប្រើយើងចង់យកខួរក្បាលខំវាសនាមកប្រើយើងចង់យកខួរក្បាលលោកអៀននេះឈ្មោះអីអៀននេះមេគណៈបក GDP លោកយ៉ាងសាងកូម៉ាមកប្រើយើងក៏ចង់យកខួរក្បាលបណ្ឌិតសុកទូចមកប្រើដែរយើងឆ្លោះគ្នាមែននៅក្នុងយោបល់ប៉ុន្តែទាំងអស់ហ្នឹងសិតតែវាខ្មែរហើយយើងក៏ចង់ឲ្យហ៊ុនសែនហ្នឹងមានចំណែកដ៏ធំមួយនៅក្នុងការកសាងនិងបម្រើជាតិដែរកិច្ចការធំធំរឿងព្រំដែននិងពលនភាពទឹកដីរឿងអនិច្ចជនរឿងកម្ចីយើងដឹងហើយយើងដឹងយើងក៏អាចវោះបានអំពីភាពរសើបយើងក៏អាចវោះបានអំពីភាពវិជ្ជមាននិងអវិជ្ជមានសូមចាំបន្តិចលោកអ្នកបាទសំទោសសំទោសសំទោសទេសំទោសអើយម៉ៅសុគន្ធាអើយអញដេញឯងចេញកាលក៏បានដែរប៉ុន្តែអញអាណិតឯងពេលពោះខួរក្បាលឯងហ្នឹងវាថោកវាអន់វាអត់យល់រឿងខ្មែរ
ណាដូច្នេះអញមិនតវ៉ាឯងទេពីព្រោះអាអាចឯងនេះអញអាណិតអញចង់ឲ្យឯងខ្លាយទៅជាមនុស្សអញច្បាំងពី70ណាអញជា anti communist តែអញឃើញខ្មែរងាប់ច្រើនពេកទាំងម៉ែឯងទាំងតាឯងក៏ងាប់ដែរអញអាណិតអញមកនៅស្ថានសួគ៌អញស្រឡាញ់ខ្មែរតែបើអាអាចឯងនឹងចេះតែជឿតាមអាអាចដតីទៀតមិនឯងមិនទៅវាយហ៊ុនសែនទេអញច្បាំងកុម្មុយនីសតាំងពី70ណាអាភ្លើតែអញឃើញខ្មែរងាប់ច្រើនពេកខ្មែរឥឡូវចោះក្អួតហើយទាំងឯងទាំងអីហ្នឹងខួរក្បាលសិតតែអាចអញ្ចឹងអញអាណិតអញបបួលខ្មែរដែលនៅសេះសល់ឲ្យស្រឡាញ់គ្នាអញអត់ចេះថ្វាយអង្គមនុស្សទេហើយដឹងទេអញថ្វាយអង្គព្រះណាបងប្អូនជនរួមជាតិអញ្ចឹងអ្វីដែលខ្ញុំនិយាយនេះអញ្ចឹងប៉វាមាន20ណាដក CPP 1មាន19ណាបើយើងចេះប្រើ alternative ហ្នឹងយើងក៏អាចបានមនុស្សនៅក្នុងប៉អស់នឹងសិតតាជាខ្មែរខ្ញុំជឿថាមានខ្មែរច្រើនណាស់ដែលខ្ញុំអាចនិយាយជាមួយគ្នាបានខ្ញុំជាមនុស្សម្នាក់ខ្ញុំជា Republican ខ្ញុំជាសាធារណរដ្ឋខ្ញុំជាពួកស្ដាំកណ្ដាលស្ដាំណាតែខ្ញុំមិនមែនចង់ឲ្យប្រទេសកម្ពុជាដូចចិត្តខ្ញុំទេពីព្រោះប្រទេសកម្ពុជាមាន16ទៅ19លាននាក់ប្រជាជនខ្មែរមានចិត្តផ្សេងគ្នាដូចជាលោកយ៉ាងសាងកូម៉ាគេថាគាត់ជា center left ខ្ញុំមិនដឹងទេប៉ុន្តែគាត់អាចជាមិត្តភក្តិខ្ញុំបានទេពកុសលនិងចំណេះដឹងរបស់គាត់បំរើជាតិបានហើយប្រជាជនខ្មែរមិនត្រូវងាកមកស្ដាំដូចខ្ញុំទេណាពីព្រោះ being theOn the right, being conservative is not popular in Cambodia. ប្រទេសខ្មែរយើងវាកណ្ដាលឆ្វេងមិនអាចកណ្ដាលស្ដាំដោយខ្ញុំបានទេប្រទេសខ្មែរយើងមិនគួរណាជាសាធារណរដ្ឋទេសូម្បីតែខ្ញុំស្រឡាញ់លទ្ធិសាធារណរដ្ឋក៏ខ្ញុំមិនចង់ឲ្យខ្មែរទៅជាសាធារណរដ្ឋដែរពីព្រោះប្រជាជនខ្មែរនៅបាក់បៀហ៊ីអាចនឹងរឿងជំនឿនៅឡើយអញ្ចឹងត្រូវឲ្យប្រជាជនខ្មែរហ្នឹងកសាងសង្គមរបស់ខ្លួនណាមានអ្នកខ្លះបន្ទោសខ្ញុំថាសម្ដីរបស់ខ្ញុំហ្នឹងអត់ទៀងទាត់មែនទេបងប្អូនខ្ញុំជាមនុស្សម្នាក់ដែលគិតរឿងធំជាងរឿងតូចមួយថ្ងៃខ្ញុំគិតតែរឿងធំទេ I learn how to think big ដោយ Donald J. Trump ក៏និយាយអញ្ចឹងThinking big and kick ass. Got to say សភៅមួយដូចជានៅនេះសភៅនេះលោកអ្នកមើលនេះប៉ុន្តែវាបច្ច្រាណានេះខ្ញុំមើលរាល់ថ្ងៃខ្ញុំមើលជាង40ចប់ណាអញ្ចឹងខ្ញុំមិនមែនចង់បានប្រទេសកម្ពុជាសង្គមខ្មែរជារបស់ដែលខ្ញុំចូលចិត្តទេ
រឿងអីក៏ដោយខ្ញុំគិតអំពីគំនិតនិងចិត្តនិងទនិចនៃដួងចិត្តរបស់ប្រជាជនខ្មែរbeing idealist ក៏ទៅមិនរួចឧត្តមគតិធំពេកទៅស្រុកខ្មែរអត់បានទេឧត្តមគតិទាបពេកក៏មិនបានតលល្មមស្ដាំពេកក៏កសាងប្រទេសខ្មែរមិនបានឆ្វេងពេកក៏មិនបានយល់ល្មមមែនទេបងប្អូនអញ្ចឹងហើយបានជាកូនក្មួយសួរខ្ញុំរឿង LDP អីខ្ញុំមិនសូវឆ្លើយទេពីព្រោះឆ្លើយវាកើតចំនួនពីព្រោះដល់ពេលនិយាយប្រាប់កូនក្មួយថាពូមិនទាន់យល់ LDP អីចឹងទៅវាពិបាកណាស់ឆ្លោះនេះណាប៉ុន្តែខ្ញុំគាត់តែដឹងថា LDP គាត់ជាបកនយោបាយណាណាអឺជីសាសនាជីសាសនាចង់ថាមិនក៏បានដែរព្រោះនៅក្នុងពេលនេះគឺនិយាយតែរឿងល្អណានិយាយតែរឿងល្អបាទនិយាយតែរឿងល្អទេអញ្ចឹងណាលោកអ្នកគិតមើលវិលត